ដំណ ላይ លោករីប្រេងអន្តរជាតិចាប់អនុវត្តចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែកុម្ភៈគឺ4500រៀលនៅក្នុងមួយលីនសម្រាប់សាំងធម្មតានិង4250រៀលនៅក្នុងមួយលីនសម្រាប់ប្រេងម៉ាស៊ូតនេះបตามស ек រេតូរីជួនដំណឹងរបស់ក្រសួងពាណិជ្ជកម្មនៅថ្ងៃទី1ខែកុម្ភៈនេះស ек រេតូរីជួនដំណឹងបានឲ្យដឹងថាដំណ ላይ មជ្ឈមប្រេងអន្តរជាតិនៅលើទីផ្សារអន្តរជាតិចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2022ត្រូវលក់ 4660រៀលនៅក្នុង1លីត្រសម្រាប់សាំងធម្មតានិង4410រៀលនៅក្នុង1លីត្រសម្រាប់ប្រេងម៉ាស៊ូតដើម្បីជួយសម្រួលដល់ជីវភាពរបស់ប្រជាពលរដ្ឋនិងដែលមានការចូលរួមចំណាយពីក្រមហ៊ុនចែកចាយប្រេងឥន្ធនៈកម្ពុជាសម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្្រេចបញ្ចុះតម្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាចំនួន4សេនដុល្លារក្នុង1លីត្រ ដូចនេះថ្លៃលក់រីប្រេងឥន្ធនៈសម្រាប់អនុវត្តចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែកុម្ភៈឆ្នាំ2022ត្រូវលក់4500រៀលក្នុងមួយលីត្រសម្រាប់សាំងធម្មតា EA92 និង4250រៀលក្នុងមួយលីត្រសម្រាប់ប្រេងម៉ាស៊ូត sum រំលឹកផងដែរថាតម្លៃលក់រីប្រេងឥន្ធនៈកាលពីថ្ងៃទី1ដល់ថ្ងៃទី15ខែមករាឆ្នាំ2022 គឺចំនួន4200រៀលក្នុង1លីនសម្រាប់សាំងធម្មតានិង3800រៀលក្នុង1លីនសម្រាប់ប្រេងម៉ាស៊ូតតម្លៃលក់រាយប្រេងឥន្ធនៈកាលពីថ្ងៃទី16ដល់ថ្ងៃទី31ខែមករាគឺ4350រៀលក្នុង1លីនសម្រាប់សាំងធម្មតានិង4050រៀលក្នុង1លីនសម្រាប់ប្រេងម៉ាស៊ូតសូមបញ្ជាក់ផងដែរថាក្រសួងពាណិជ្ជកម្មមិនមែនជាអ្នកកំណត់តម្លៃលក់រាយនៃប្រេងឥន្ធនៈនៅកម្ពុជានោះទេគឺក្រសួងគ្រាន់តែស្រង់តម្លៃចុះឡើង នៃព្រេងតាមទីផ្សារអន្តរជាតិមកកំណត់តាមប្រកាសដោយក្នុងឯកសារយោង